រៀបចំរោងរួចរាល់ហើយពុកម៉ែបងប្អូនអរគ្នាសម្រាប់កម្មវិធីឡើងក្លឹបថ្មីរបស់លោកគ្រូធុនសុភាបាទដែលមានឈ្មោះថាក្លឹបប្រដាល់ធុនសុភា Dragon គុនខ្មែរកម្មវិធីសម្ពោធនឹងធ្វើឡើងនៅថ្ងៃពុធទី21ខែឧសភាឆ្នាំ2025នេះបងប្អូនដែលមានទីតាំងស្ថិតនៅសង្កាត់ពងសាំងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញបាទនេះទស្សនភាពของក្លឹបបងប្អូនបាទ ថ្ងៃស្អែកនេះយើងឡើងក្លឹបហើយប៉ុន្តែនៅក្នុងក្លឹបគឺសកម្មភាពវាខាត់ធម្មតាបាទព្រោះឯត្រូវត្រៀមប្រកួតបាទសប្តាហ៍នេះបាទនេះលោកគ្រូធនធាបាទអង្គុយឲ្យខ្ញុំសប្បាយអក្នុងចិត្តបាទស្អែកឡើងក្លឹបហើយបាទជួបជុំពុកម៉ែបងប្អូនទទួលស្វាគមន៍ភ្ញៀវអឺអ្នកងាលោកងាឯកឧត្តមលោកជំទាវនិងលោកគ្រូលោកគ្រូពុកម៉ែបងប្អូនកីឡាករអឺចៅក្រមអីចឹងទៅបងប្អូនបាទហើយនេះទស្សនភាពក្នុងក្លឹបបងប្អូនផ្ដើមសប្បាយជាមួយនឹង Dragon ហើយមានរូប អឺឯកឧត្តមខើឆាយអ្នកអង្គការសម្បាងវឌ្ឍនៈលោកគ្រូទុនភាឯកឧត្តមខុមធីបាទមានរូបខ្ញុំបាទលើបញ្ញាលោកគ្រូចឹងទៅបាទហើយកន្លែងនេះកន្លែងអឺតាំងរូបថតដូចជាតាំងខ្សែក្រវ៉ាត់បងប្អូននេះខ្សែក្រវ៉ាត់មានធនបរិយប៊ុនសុធាធនស៊ីហុងបាទនេះខ្សែក្រវ៉ាត់ខ្ញុំបាទលើបញ្ញាបាទហើយនេះខ្សែក្រវ៉ាត់ធនផានិតខ្សែក្រវ៉ាត់លោកគ្រូបាទនេះទស្សនភាពของក្លឹបបងប្អូនហើយក្លឹបនេះផងដែរក៏បានឧបត្ថម្ភ អឺដោយអ្នកអង្គការសម្អាងវណ្ណៈ100លានរៀលបាទសម្រាប់កសាងក្លឹបបាទនេះបងធរធនធីបាទហាត់ហាត់អូយហត់ណាស់ហត់ណាស់ហត់ណាស់ហត់ជាងស៊ីបាយទេបាទហើយនេះកន្លែងចុងភៅបងប្អូនចុងភៅធ្វើម្ហូបបាទតាមទទួលស្វាគមន៍ភ្ញៀវកិត្តិយសនៅថ្ងៃស្អែក។